រីនេះនៅក្នុងរាជហារតីណាតែបានបំពេញបុតិរបស់ខ្ញុំសំឡងនឹងអាចការពារទឹកដីមហានគររបស់ខ្ញុំបានហើយThank you.
្ញុំក៏ណោះនឹងយកគុជាទាំងតាមបីបងរិចវិសាទៀតហើយក៏គ្រប់គ្រងចំពោះជាទាំងមូលនោះដែរអាអង្គការហោះវិហាអស់ໄຊហើយទូតមើលទៅខាងក្រៅអើនោះគូណាហើយមិនសាក់ពូរ៉ាភាខ្ញុំកណារងឲ្យនោះគូនោះខ្លាចទៅជឿចំណោះអំប្រះបាទៀនៃនោះគូសហគូក្រៃនោះដែរយោអាThank you.
Oh, my God.
គួបឆំលំពណ៌សម្បល់សម្បល់ចាក់ញ៉ាំមួយនេះរបស់អូនគួបឲ្យបេះដូងរបស់បងវាហាក់បីដូចជាមិនស្ដាប់បញ្ជារបស់បងសោះគុំចាំងណាប់មួយអូនណាបងសុំតែចាំរណធានចំពោះវត្ថុស័ក្តិទាំងអស់បងប្រឡាញ់អូនបងនឹងថ្នាក់ក្នុងអូនបងនឹងចង់ណែតោះដល់មេដាបិតារបស់អូនថាបើចង់ស្គៀនមានមេត្រីរៀបអភិសេកយើងទាំងពីរណាអូនបាត់មានព្រះអម្ចាស់មែនហើយបើសិនជាត្រង់ដឹងថាខ្ញុំម្ចាស់ជារាជបុត្រព្រៃមេដាប្រកាសជាត្រង់លែងស្រឡាញ់ខ្ញុំម្ចាស់ហើយពុកខ្ញុំអត់ដល់ទឹកហើយទេពុកពុកពុកលោកពុកលោកពុកអើយលោកពុកចែកថតហើយលោកពុកលោកតាមានគុណលោកក្លៀតឆ្ងាយអំពីកូនហើយBut I'm dead.
ើជាម្តាយផងមុខមើលជាលោកឪពុកផងដៃទឹកទៅលោកកុំប្រកបគាត់លិសាយរិចពុនដើម្បីយកប្រកបចិញ្ចឹមនៃកូនប្រុសអីលើនេះអ្នកពីកូនបាក់ឃ្លាតឆ្ងាយអំពីកូនហើយតើឲ្យកូនប្រុសទៅទីពឹងអ្នកណាទៅផងអំពីអាស្រមលោកតាប្រះមនីសីហាងអោលោកតា
ខ្ញុំកាលណាធ្វើដំណើរកាត់អំពីព្រៃមួយឆ្លងព្រៃមួយដើម្បីឈ្មោះដំណើរទៅក្នុងមហានគរខ្ញុំពិតជាមានការនឹករលឹកដល់លោកតាណាលោកតាអត់ដឹងថាលោកតាសុខទុក្ខយ៉ាងណាពេលដែលខ្ញុំប្រកាសអាបាតអស់ចំហ៊ានឈានជើងចេញអំពីលោកតាI'm not afraid.
រាសវិចក៏ប្រចាស់ត្រចង់មិនតែប៉ុណ្ណោះសោលីលំតនឹងសម្រត់ដ៏ស្រស់របស់អូនអូនល្អណាស់អូនស្អាតណាស់អូនពិតជានារីបញ្ញាពិតតែបងមានចិត្តចំពោះអូនតែខ្ញុំនឹងចង់ស្ដាប់បងណាអូសុំសុំមានណាតែទង្វើនឹងអំពើរបស់បងដែលបានធ្វើចំពោះអង្គក្រ
ន់តែជាការបំភ្លៃតែបងនឹងមិនអាចទទួលចុកបានសំភុំបងដឹងថាអូនឃើញសកម្មភាពរបស់បងអូនប្រកាសជាក្តុកក្តួលអូនដែរអូនបន្ទោសបងអូនជេរបង